video mới níខ្ញុំនឹងបង្ហាញជូនបងប្អូនអំពីរបៀបដាក់សំឡេងបែបកំ pl ែងឬក៏សំឡេងសើចក៏ដូចជា sound effect មួយចំនួនទៀតនៅលើកម្មវិធី CapCut បងប្អូនដែលផលិតមាតិកាបែបកំ pl ែងគឺពិតជាត្រូវការជាចាំបាច់សំឡេងទាំងនេះដើម្បីឲ្យវីដេអូរបស់យើងកាន់តែមានភាពទាក់ទាញឧទាហរណ៍សំឡេងទាំងអស់នេះបងប្អូនប្រហែលជាធ្លាប់ឮហើយបាទឃើញទេបាទអញ្ចឹងឃើញមានគេប្រើច្រើនបងប្អូនណាហើយនៅពេលដែលយើងបានមើលទៅវីដេអូនោះធ្វើឲ្យយើងកាន់តែចង់មើលបាទអញ្ចឹងចង់ដឹងថាតើយើងត្រូវដាក់សំឡេងនឹងដោយរបៀបណាហើយត្រូវយកវានៅកន្លែងណាសូមជួយតាមដានទស្សនាដូចតទៅបាទជាដំបូងបងប្អូនមកចូលមកកាន់កម្មវិធី CapCut របស់យើងមកបន្ទាប់មកបងប្អូនអាចយក new project ដើម្បីទៅ add វីដេអូថ្មីឬក៏បងប្អូនអាចប្រើវីដេអូចាស់ដែលយើងធ្លាប់កាត់ក៏បានឥឡូវខ្ញុំយកវីដេអូដែលខ្ញុំធ្លាប់កាត់បន្ទាប់មកដល់ចំណុចនេះខ្ញុំក៏សូមបញ្ជាក់ជូនបងប្អូនដែរថាសំឡេង effect គឺយើងមាន2ជំរើសទី1បងប្អូនអាចប្រើដោយផ្ទាល់នៅលើកម្មវិធី CapCut ហ្នឹងនិងជំរើសមួយទៀតគឺបងប្អូនអាចយកពីខាងក្រៅមកប្រើឥឡូវខ្ញុំសូមបង្ហាញជំរើសទី1ជាមុនសិនដើម្បីអាចប្រើ effect នឹងបានបងប្អូនបាទមើលមកខាងក្រោមបងប្អូនយកពី audio បាទបន្ទាប់មកបងប្អូនឃើញកន្លែងនេះគេដាក់ថា effect ទេបងប្អូនអញ្ចឹងបងប្អូនចុចលើ effect នឹងមកបន្ទាប់មកបងប្អូនមើលមកជួរខាងក្រោមនេះគឺវាមានជំរើសជាច្រើនណាបងប្អូននេះវាមាន Black Friday Fine Horo Transition Laugh និងមានជាច្រើនទៀតបងប្អូនណាអញ្ចឹងនៅពេលនេះខ្ញុំបង្ហាញជូនបងប្អូនអំពីការយកសំឡេងសើចអញ្ចឹងបងប្អូនចូល Laugh នេះមកនេះបាទចូល Laugh នឹងមកហើយបងប្អូនទៅជ្រើសរើសមួយមកបើសិនបងប្អូនស្រឡាញ់មួយណាបងប្អូនគ្រាន់តែចុចលើវាស្ដាប់សិនហើយចង់បានបងប្អូនចុចសញ្ញាបូកឥឡូវខ្ញុំស្ដាប់មួយសិនបងប្អូនគួរតែជ្រើសរើស sound ណាដែលមាននាទីតិចដូចកន្លែងនេះវាមាន2វិនាទីដោយសារអីយើងជៀសវាងការប្រឈមទៅនឹងការជាប់ copyright បងប្អូនណាអញ្ចឹងតិចដូចជាមិនមានបញ្ហាអីទេបាទឥឡូវខ្ញុំយកអាមួយនេះមានតែ2វិនាទីបាទនេះសើចទេបងប្អូនបាទឃើញទេឥឡូវបើសិនជាបងប្អូនស្រឡាញ់ពេញចិត្តសំឡេងនឹងហើយបងប្អូនគ្រាន់តែចុចសញ្ញាបូកនេះមកបាទចុចសញ្ញាបូកនោះសំឡេងនឹងវាចូលហើយបងប្អូនឃើញសំឡេងនឹងចូលហើយនេះកន្លែងនេះហើយបងប្អូនចង់យកវាដាក់កន្លែងណាក៏បានដែរដោយបងប្អូនគ្រាន់តែសង្កត់លើវាឲ្យជាប់ហើយអូសមកបងប្អូនចង់យកវាដាក់កន្លែងណាក៏បានដែរណាអានឹងអាស្រ័យទៅលើតម្រូវការរបស់បងប្អូនបាទមួយវិញទៀតនៅក្នុង effect នឹងដដែលមិនមែនមានតែត្រឹមសំឡេងសើចទេវាមានសំឡេងជាច្រើនទៀតដូចខ្ញុំបង្ហាញមុននេះអញ្ចឹងបងប្អូនថយមកវិញឲ្យអស់មកបន្ទាប់មកបងប្អូនចូលមកកាន់កន្លែង audio នេះដដែលបាទចុច audio ហើយបងប្អូនយក effect នេះឃើញ effect ទេបើចុចលើ effect នឹងមកឥឡូវខ្ញុំលើកជាឧទាហរណ៍ខ្ញុំយក transition ហ្នឹងគឺយើងប្រើសម្រាប់ដាក់នៅពេលមានរបស់អីហោះមួយអញ្ចឹងបងប្អូនឲ្យវាលឺសូរសំឡេងណាអញ្ចឹងបងប្អូនអាចចូលទៅកន្លែង transition នឹងបានឧទាហរណ៍ជាក់ស្ដែងឧទាហរណ៍ឥឡូវខ្ញុំយកសំឡេងមួយនេះសំឡេងនេះចាំស្ដាប់បងប្អូននេះឃើញទេបាទអញ្ចឹងបើសិនបងប្អូនស្រឡាញ់ពេញចិត្តសំឡេងនឹងហើយបងប្អូនគ្រាន់តែចុចសញ្ញាបូកមកនោះសំឡេងនោះនឹងទៅហើយបងប្អូនហើយបងប្អូនចង់រំកិលវាទៅណាក៏បានដែរបាទហើយ play ស្ដាប់មើលគឺវាលឺសូរដូចខ្ញុំបង្ហាញមិញអញ្ចឹងបាទចំណុចមួយទៀតនៅក្នុង effect នឹងដដែលខ្ញុំក៏ឃើញមានសំឡេងមួយចំនួនឃើញភាគច្រើនអ្នកផលិតវីដេអូនៅស្រុកខ្មែរយើងគាត់យកទៅប្រើឥឡូវខ្ញុំចូលទៅកាន់ effect ដដែលបងប្អូនបាទបន្ទាប់មកបងប្អូនយកអាកន្លែងនេះក្រុមសំឡេងនេះ Horo អាកន្លែងភ័យខ្លាចហ្នឹងណាបាទចុចលើវាមកបងប្អូន scroll មកក្រោមមក scroll ស្ដាប់ទៅបងប្អូនបាទស្ដាប់ទៅបងប្អូនស្រឡាញ់ពេញចិត្តមួយណាយកមួយនឹងទៅឧទាហរណ៍ឥឡូវខ្ញុំយកអាមួយនេះដែលខ្ញុំឃើញគេប្រើច្រើននៅក្នុងវីដេអូស្រុកខ្មែរយើងណាចាំស្ដាប់បងប្អូនហេបាទអញ្ចឹងអាពីរហ្នឹងឃើញប្រើច្រើននៅពេលឈុតណាមួយភ្ញាក់ផ្អើលឬក៏ឈុតភ័យខ្លាចអីអញ្ចឹងទៅបងប្អូនអញ្ចឹងការ add sound effect ចូលទាំងសើចទាំង sound effect ផ្សេងទៀតគឺបងប្អូនត្រូវ add ដោយរបៀបនេះឥឡូវនេះយើងឈានចូលទៅដល់ចំណុចមួយទៀតគឺយក sound effect ពីខាងក្រៅមកប្រើក្នុងកម្មវិធី CapCut អញ្ចឹងបងប្អូនក៏សួរ
tới vô nơi cái lại nè chúng bong ôn ai cho từ telegram bọc nhóm trong nâng đã oi bong ôn vô tập pra và miền tràn nè bong ôn nè lấy đầm bay ai pra sound khẳng cài nâng bán cứ to tập bong ôn tới dốc sound một đặt trong tu sạp sân và cứ dương từ tiên vi đặt trong tu sạp sân máu và to máu viên nâng trôi một trong tu sạp bỏ dướng trong cam thì kẹp cắt ô tô mà tay cho bong ôn oi tại miền chấm riêng rồi cả sau nâng trong tu sạp cứ trong ní vì miền đài và chẳng đầm bay ai đã bán bong ôn và trôi một can audio đỏ đáy và trôi audio hái bong ôn trôi cả lạnh sound và vì muốn dân trôi lại phạch mày đấy bong ôn bạn chẳng ở đây lực ní dân trôi sound mình mà đón trôi sound hái bong ôn mà đo chấm nói ní bong ôn cho cả lại root folder nè và cho lơ root folder nâng hái bong ôn cho bị thà from gallery và cho from gallery nâng hái bong ôn scroll một hàng cào máu và nơi đây để bong ôn bàn cho sound bị telegram trong hái viên đừng trôi bài ní bong ôn á từ xa trong bàn tin vi trôi rồi hái chẳng viên đừng trôi bài ní bong ôn sờ lạnh mùi ná bong ôn vô mùi nâng tử và ở tí họ thà lấy trong con từ snap tế và sân vào bong ôn con từ cho snap tế bong ôn cho lơ vía và thì họ lấy cho lơ vía muối bong ôn và cái nhé và bong ôn pin chặt hái bong ôn cho sinh nhá bột màu và cho sinh nhá bột máu chẳng sau nắng việt tờ lấy complete thế bong ôn và sẽ làm đòn tiếp bong ôn và dương ở trong ở viên nơi cái lại nâng tê bong ôn trong dọc viên tận đạn nơi cái lại sinh bong ôn con tay Scott lơ vía cho máu và hãy ô từ vô tận đạn cái lại nha các bạn này và Asrai lơ ca sẽ lánh pin chặt vào bong ôn thì và chẳngខ្ញុំមានតែការបង្ហាញជូនបងប្អូនយើងត្រឹមតែប្រព័ន្ធនឹងទីបាទខ្ញុំសូមបើកវងកញ្ចក់បន្តិចបញ្ជាក់បន្ថែមសំណួរភាគច្រើនរបស់បងប្អូនគាត់សួរថាតើវាជាប់ copyright អត់បាទអញ្ចឹងចំណុចនេះខ្ញុំក៏មិនហ៊ានធានាអះអាងទៅដល់បងប្អូនថាតើវាមិនជាប់ 100% ឬក៏ជាប់នោះទេប៉ុន្តែតាមបទពិសោធន៍ដែលខ្ញុំប្រើសំឡេងដែលខ្លីៗបែបនេះគឺវាអត់ជាប់ទី1ទី2ខ្ញុំឃើញមានវីដេអូ page របស់បងប្អូនយើងមួយចំនួនគាត់យកទៅប្រើដែរឃើញថាអត់មានបញ្ហាអីទេសម្រាប់ sound មួយចំនួនតែបើ sound ដែលវែងបងប្អូនណាសំឡេងសើចវែងសំឡេងeffect ដែលវែងបងប្អូនកុំយកដាក់អីបើយើងយកតែអាណាsound ណាដែលត្រឹម1វិនាទីឬ2វិនាទីបានណាបងប្អូនណាអានឹងយើងវាមានសុវត្ថិភាពខ្ពស់បាទអរគុណសង្ឃឹមថាបងប្អូនយើងអាចទទួលយកបាននៅអ្វីដែលខ្ញុំបានបង្ហាញជូនប្រសិនបើស្រឡាញ់ពេញចិត្តកុំភ្លេចជួយ like និង share វីដេអូមួយនេះម្នាក់មួយផងហើយកុំភ្លេចចូលទៅមើលវីដេអូរបស់ខ្ញុំក្នុង YouTube ផងបងប្អូនណាអរគុណយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទ